ជរាបសួរក្មួយសុបិនដែលឃើញខ្លួនឯងក្លាយជាសត្វនាគហើយថែមទាំងមានក្បាលនិងកន្ទុយពណ៌មាសទៀតនោះគឺជាសុបិនដែលកម្រមាននិងមានអត្ថន័យល្អខ្លាំងតាមបែបជំនឿខ្មែរយើងនាគគឺជាតំណាងឲ្យសត្វមានឫទ្ធានុភាពនិងភាពត្រជាក់ត្រជុំការដែលក្មួយសុបិនថាខ្លួនឯងក្លាយជានាគមានន័យថាក្មួយកំពុងមានរាសីឡើងណាបើសិនបើក្មួយកំពុងធ្វើការងារអកុសលទាំងឡាយនឹងរលីបាត់ណាហើយកំពុងជំនុំមកវិញនៅអំណាចនិងការគោរពស្រឡាញ់ពីមនុស្សជុំវិញខ្លួនពណ៌មាសក្នុងសុបិនជានិមិត្តរូបនៃលាភសក្ការៈនិងទ្រព្យសម្បត្តិ ក្បាលពណ៌មាសបញ្ជាក់ពីបញ្ញាញាណការគិតត្រឹមត្រូវនិងការទទួលបានស័ក្តិយោឬលាភធំពីអ្នកធំកន្ទុយមាសបញ្ជាក់ថាផលលាភដែលក្មួយទទួលបាននឹងមានភាពគង់វង្សយូរអង្វែងឬទទួលបានសេចក្តីសុខដល់ក្រុមគ្រួសារការដែលមនុស្សជាច្រើនមើលមកក្មួយក្នុងសុបិនបង្ហាញថាទង្វើល្អឬសមត្ថភាពរបស់ក្មួយនឹងត្រូវបានគេទទួលស្គាល់ជាសាធារណៈក្នុងពេលឆាប់ៗនេះក្មួយអាចនឹងមានឈ្មោះបោះសម្លេងឬទទួលបានការសរសើរក្នុងសង្គមឬកន្លែងការងារទឹកតំណាងឲ្យភាពត្រជាក់ត្រជុំនិងជីវិតការលេងក្នុងទឹកស្ទឹងបង្ហាញពីភាព សេចក្តីសុខផ្លូវចិត្តនិងការរស់នៅដោយគ្មានអំពើទុក្ខណាអញ្ចឹងសបិននេះគឺជាសបិនសុភមង្គលហើយវាមិនមែនជាការប្រព្រឹត្តអាក្រក់ទេណាប៉ុន្តែវាជាសញ្ញាប្រាប់ថាជីវិតក្មួយនឹងមានការប្រែប្រួលទៅរកភាពរីកចម្រើននិងរុងរឿងណាអញ្ចឹងក្មួយត្រូវតែរក្សាចិត្តឲ្យរីករាយនិងធ្វើអំពើល្អបន្តទៀតណាក្មួយណាបើមានឱកាសគួរទៅធ្វើបុណ្យដាក់ទានឬឧទ្ទិសកុសលដល់គ្រូឧបជាយាចារ្យនិងបុព្វបុរសដើម្បីពង្រីកបារមីបន្ថែមទៀតណាក្មួយណា។